ไปไล่ไปไล่ได้เหรอมึงยืนไล่นะมันตัดไปใช่ไหมไปเอาเท่าไหร่ដាច់ណោអ្នកមើលច្រើនបងយើងទៅទិញជន់អ្នកកំពុងទស្សនាយើងសូមធ្វើការផ្សាយផ្ទាល់ផ្សាយជាថ្មីម្ដងទៀតបាទជាមួយនឹងកណ្ដាលអគីភ័យដែលកំពុងធ្វើការឆាបឆេះហើយយ៉ាងផ្ទុះផ្ទុះផ្ទាល់តែម្ដងគណៈពេលនេះគឺបាទផ្ទះរបស់ប្រជាពលរដ្ឋបានរៀបដាមកដល់ផ្ទះរបស់ប្រជាពលរដ្ឋរបស់យើងជាបន្តបន្តទៀតហើយបាទហើយស្ថានភាពនៃការឆាបឆេះនេះគឺពុំមានការថមថយទេបាទរឹតតែខ្លាំងទៅខ្លាំងទៅហើយបាទេខ្លួនខ្លួនណាទេណាចាតាមខ្ញុំទៅមកវិចារណាឥឡូវខ្ញុំមែនបាទប្រហែលឥឡូវនេះគឺរៀលដល់ដល់ផ្ទះប្រជាពលរដ្ឋបាទជាច្រើនខ្នងបន្តទៀតតែឃ្លាំងហើយបាទឲ្យទទួលរជនបាទគឺវាទទួលបាទហាក់គ្រឿងលុបទិញដោរជនបាទអរេអានេះគឺលុបគ្រឿងឯងបាទនោះគឺគេលុបគេតោនគេឡើងតែវាកន្លែងនោះមកមុនវិញចាបាទនោះໃສគេសោមໃສគេនោះបាទបាទអរេចាំចាំថានឹងសោមអីនោះមកបាទបាទដែលកំពុងធ្វើការឆាបឆេះខ្លាំងមែនទេប្រពន្ធជីសែបន្តបាទឆេះជាមួយមកមកបាទឆេះនេះគឺតាំងពីម៉ោង4បាទម៉ោង4មកម្លេះបាទតំហុំនៃការឆាបឆេះហើយយើងនិយាយអំពីការឆាបឆេះខ្លាំងមែនទេប្រពន្ធបាទនេះគឺប្រពន្ធជីសែបន្តសារជាថ្មីម្ដងទៀតពីវិញមកការសាយរបស់យើងជាបន្តទៀតបាទផ្ទះជាចានផ្ដងបាទកំពុងតែរៀលដាបន្តបន្តទៀតហើយបាទបាទមើលស្ថានភាពមើលទៅពិបាកអាគ្រប់គ្រងប្រហែលទៅបាទដោយសារតែការឆាបឆេះនេះគឺវារត់តែខ្លាំងទៅខ្លាំងទៅហើយបាទហើយមានការរៀបការបន្តបន្តទៀតទៅដល់អាគារខុនដល់អាគារខ្ពស់បន្តទៀតហើយដាក់លីដាក់ទៅគុំលើតែកន្លែងហ្នឹងគឺបាត់ទៅចាំឡាយកាត់ទៅអេជើទីហើយឡាយទៅឡាយអូវើមកដែរហើយไลน์มาซ้ายนี่ไลน์ซับเนี่ยอ๋อเชิญๆติไอ้นี่โอ้โหโอ้โหไลน์มาซ้ายนะบ่าประเมินตัวเตือนชนอันนี้คือสถานภาพในการฉาบแช่โดยที่กรณีคลิปนี้คือในแต่บทในการรีราบทที่เราสมประเมินอยู่แช่บทที่ภายในการสายของเราอยู่ที่บทบทที่พร้อมบ่าให้ជំនួយជាមួយในกรณีคลิปนี้คือรูปภาพบ่าลูกเนี่ยบ่าឃើញให้คือในแต่มีระดับคลื่นบ่าที่บทเด้อបាទទីតាំងការឆាគឺនៅបាទសង្កាត់អាផ្សារដើមកោបាទសង្កាត់អាផ្សារដើមកោបាទខណ្ឌទូកោបាទហើយនេះគឺសំភុំនៃការរៀបដាឆាប់ចេះបាទអូចាំយកដេកណាយកដេកការងារគេមកណាណីហើយទៅយកដេកទៅไอ้ดอไลมาได้ไอ้ตัวนั้นตัวจ๊ะไอ้คือไอ้ดอไลมาไอ้ดอมาไอ้ดอนึงนะชื่อไอ้ดอมาនៅក្រោយមកលំក្រោយផ្សារតាមកោហ្មងណាមកលំផ្សារតាមកោប្រិមត្តបាទមកលំហ្នឹងបាទបាទអរគុណណាប្រិមត្តជួយឆែបន្តផងបាទប្រិមត្តឥឡូវនេះគឺតំហំឆាតឆេះកាន់តែខ្លាំងឡើងខ្លាំងឡើងហើយបាទជារូបភាពដែលយើងកំពុងធ្វើការផ្សាយផ្ទាល់ពាក់ព័ន្ធជាមួយនឹងកណ្ដាលអគ្គិភ័យនេះផងដែរបាទបានមកវាលាគេទៅណាវាលាហើយបាក់ឡើងមិនផោះផោះអីគេមិនផោះទេអត់ដែរឡាយទេអីវាតន់មកបាទប្រិមជិះសាបងបាទជិះសាបតជាមួយការផ្សាយរបស់យើងជាបន្តទៀតនៃកណ្ដាលអគ្គិភ័យនេះបាទកំពុងធ្វើការឆាតឆេះបាទអានេះគឺទីតាំងមកនៅចំណុចនេះគេហៅចំណុចនេះច្បាស់នេះក្បាលតាមមកចែកបាទក្បាលមកចែកក្បាលមកចែកប្រិមិត្តបាទក្បាលមកចែកហ្មងបើនិយាយទីតាំងឲ្យចំណាបាទក្បែរផ្សារមនចែកក្បាលមនចែកបាទការ៉ាស់ឡាននេះក៏យើងមិនទាន់ដឹងហ្នឹងព្រោះផ្លូវនេះគឺផ្លូវ219បាទកែជាមួយនឹងផ្លូវ2
ផ្លូវ 2 ដំបួនបាទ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 ជារួមទៅគឺនៅក្រោយឈូកបន្តិចមកហើយនឹងមានបាទហើយជារួមទៅនឹងនៅម្ដុំណាច្បាស់បន្តទេបាទគាត់ផ្លេផ្លេ219បាទផ្លេ219ហើយការឆាប់ឆេះនឹងតែបន្តនៃការឆាប់ឆេះជាបន្តទៀតហើយជុំវិញជាមួយនឹងហេតុការណ៍នៃករណីអគីភ័យនេះបាទយើងគ្រាន់តែឃើញនឹងការផ្សាយហើយក៏អត់មានអារម្មណ៍ថាឆេះគឺពិតជាខាតបង់ច្រើនមែនទែនបាទបាទប្រមុជសៀបបន្តផងហើយនេះគឺដាតភ្លើងគឺនៅតែមានបាទជាបន្តបន្តទៀតហើយបាទគឺมันមានការថមថយទេបាទពាក់ព័ន្ធទៅនឹងករណីអគីភ័យមួយនេះដែលកំពុងតែធ្វើការឆាបឆេះយ៉ាងខ្លាំងបាបាទប្រមិត្តតែការឆាប់ឆេះគឺនៅតែការតែខ្លាំងតែខ្លាំងទៅហើយបាទមកទៅវាអាចគ្រប់គ្រងនៅស្ថានភាពនិងស្ថានភាពបាននោះទេបាទឥឡូវនេះគឺខាងក្រុមបលុតគីភ័យបាទបាទនៅតែឆេះខ្លាំងបន្តបន្តទៀតបាទរួមជាមួយនឹងបរិយស្ថានភាពនៃការឆាប់ឆេះនេះគឺភ្លីមកដល់ផ្ទះបាទមកខ្នងទៀតហើយបាទហើយក៏រៀលដាទៅដល់ផ្ទះឈើលឺថ្មក្រោមបន្តបន្តទៀតហើយបាទដែលឥឡូវនេះគឺអណ្ដាតភ្លើងកំពុងមានអំណាចខ្លាំងមែនទែនបាទដែលផ្សែងឆាបឆេះក៏មានការផ្ទុះហើយបាទប្រហែលជាស្អាតបន្តជាមួយនឹងការផ្សាយរបស់យុជាបន្តទៀតហើយឡានទឹកប្រហែលជាចូលរាប់រយគ្រឿងហើយក្នុងការបាញ់អាពលុតនេះប៉ុន្តែมันអាចគ្រប់គ្រងនៅស្ថានភាពបាននោះទេបាទតើប្រមុខជាស្ថាបតជាមួយនឹងការផ្សាយរបស់ UG បន្តបន្តទៀតផងបាទនេះគឺជារូបភាពនៃកណៈអគីភ័យបាទដែលកំពុងធ្វើការឆាបឆេះតัวតែម្ដងបាទអោណែអញ្ជើលលើបាញ់ឈើឡានហ្នឹងគេមានបាទប្រមុខជាស្ថាបតឥឡូវនេះគឺការបាញ់បន្តទៀតហើយបាទដើម្បីគ្រប់គ្រងនៅស្ថានភាពនៃការឆាបឆេះប៉ុន្តែពិបាកក្នុងការគ្រប់គ្រងបាទពិបាកមែនតើនៅការឆាប់ឆេះនេះហើយយើងសូមអភ័យទោសដោយសារយើងផ្ដាច់នៅការ live យើងសូម live ជាលើកទី2មួយសារទៀតហើយយើងសារថាឆាប់ឆេះនេះគឺខ្លាំងប
ឥឡូវនេះគឺមានការឆាបឆេះខ្លាំងហើយក្រាស់ឡានឃ្លៀងឡានខាងក្នុងនេះគឺអំណាចនៅតែមានឡើយទេបាទពុំមានការធំធាត់ឡើយទេ បាទទុះនៅតែបន្តនៃការទុះជាបន្តទៀត ហើយប្រិមត្តគឺស្ថានភាពនៅលើនេះគឺកំពុងធ្វើការបាញ់ជាបន្តទៀតហើយបាទដើម្បីធ្វើការទប់ស្កាត់នៃករណីអគ្គិភ័យនេះបាទដែលកំពុងធ្វើការឆាបឆេះឥឡូវនេះគឺម៉ូទ័រស្ថានភាពគឺអាមិនតាន់អាចគ្រប់គ្រងស្ថានភាពបានទេតែឃ្លាំងខាងនេះគឺអត់មានសភាពស្ងប់បន្តិចហើយបាទស្ងប់នឹងតែសារតោះឲ្យឆេះទេបាទ Alo, hello nè. Ai mà ai mà nói chứ rồi, mốc chứ rồi. Ai lại bên đó, mới mà lại bên đó. Ai mà mốc nó mà máu nè, lại lan nè, lại cái bánh nè, lại po chát nè. Bà, bây giờ tôi đi lên chỗ mà sập hiệp. Chui xe bắt đầu chuẩn bị lên cáp sai và chưa chưa bắt đầu tiếp là cái đại đại hơi thầy. Đại cái phòng thưa ca chạp xe chia bắt đầu tiếp hỏi bà. มาคือแค่นั้นนั่นแหละฟลัฟฟี่19บ่าฟลัฟฟี่19แช่ครับแคลงล้านบ่าปานนั้นจนบ่าไอ้ไลน์บ่มาอันจบได้
dài chưa này? Không biết mình dài chưa? Biên rồi nè. Hả? Biên nè. À biên là bấy của làng. Nhưng mà ai thay cho mình rồi. Đạp lương. Chỗ này nơi cả nặng thì mong phát chiều đi hỏi khi phây cứ mặt con rồi lụt nó lại kê ta không phong để chát thê nhằm thì thôi rồi thôi thì ta mặc thì không lên vô rồi rút rồi đi dùng nước một riêng ta đi ta mà đó là tư lên đi đó chết kìa bạn mà lộng về nghiệp thì mà bạn đó là bạn cách một số năng của lụt khi phây cứ phong để lụt dưới gặp đây ấy và dưới dâm của lụt bạn đi banh sắc hẳn lụt ถ้ารถยนต์ของกรุงกับรถกีใช้มาจะชาร์จเครื่องแรมดองเลยมัดบ้างตอนนี้คือเกี่ยวกับเทียบตัวแต่ในพลังกีดอกบุญแต่สำคัญตัวก็เลยมัดคือใช้ในรถเต็มเลยมัดคือใช้ยังสุดโทนเท่าแบบนั้นบ้านเยอะตาวิมวยดอลมวยบ้าอัดปีเคลียงเดียร์ไทยเป็นมัดไอ้นังเกี้ยหลบเองบ้าอดต่อมากหลายเดียร์ไทยI'm going to go to the hospital.
Thank you.
bạn mua ăn mau nè, bọn bạn mua. Bọn bạn mua ăn mau nè. Chưa đăng trên đây cho chạy. Thế à, phê. Con mơ đấy, con đây, đây con mơ. Đây đấy, à đấy mình định là được quốc đây, con đây là cái này. Mà đó, đây sao? Hiểu bao nhiêu lấy nào? Đúng không? ប្រិមត្តដើមឯដបងហ្នឹងគឺការនៃការឆាបឆេះដោយអគីភ័យនេះដោយសារតែការឆេះរថយន្តស៊េរីទំនើបបានចំនួន4គ្រឿងបាទអីខ្លះទេបាទរ៉េងដូម507ប្រិមត្តលុចស៊ី507បាទសល់ឡាបាទលុចអឹងឯងលុចស៊ី507នំមកទាំងឡាននោះស្អាតបាទទាំងឡាននោះស្អាតគឺដបងឆេះក្រោយមែនឆេះហ្នឹងណោឆេះនោះขวากเอาเนาะบาดาแพ้บงแชมออกปีรถชนนี่อันดอบาคิซอลละโครงซอนเด้อแชมออกชัดอย่างนี้อืมดังล้านไปให้วงมือตัวบาไลน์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 แช่พี่ตัวบ้องแช่หน้าหรอแช่ขอยหรอแช่นู้นตรงนั้นหรอแช่เชื่อแช่เสียอะไรบ้านนี่เองแหวนแรงอะไรลองเปิดได้แช่เหมือนแช่ล้าแช่เสียให้ยังแช่ล้านจบหรือเปล่าเนี่ยได้อยู่เพียงโอ้แช่เสียให้เหี้ยลำดอนนี่มองได้ยอดจังหรอแช่เนี่ยรู้ไหมโอดีเอสแวนนะตรีอาตมเนื้อป่ะโอ้อันนั้น10,000 30,000 40,000 มาอันนี้ 100,000 เชียงบาทเองนะแรงแรงโรเวอร์แรงโรเวอร์อ๋อแรงโรเวอร์โอดีโอดีชูสแวนเอเอสแวนไลน์บาลานอันนี้ลังเซอร์ลังสองเซอร์อย่างละ7เอ๊ะมีลังเซอร์ดิลังเซอร์อย่างละ7บ่มีจักดิเซอร์มีลังเซอร์อ่ะมี3 5 7ดิอันลังเซอร์นั้นแต่ไปด้วยอย่างละ7นั่นเฮ้ยนี่กูจะเด้อนั้นไปด้วยอย่างละ7จังปัดดังมือละแฮบาคือแชนโอก็ถ้าแชมาเปียกแท้ชื่อขอยจบเคลียงนั่นไอ้จังนี่ไอ้กดนี่โยกาตะกองมูรอตะกองเลยเข้าตะกองผมสนนือติดเอาให้ไปไหนดูร้านนี้กับสัตว์กับสัตว์กับจังกาดูนี่
បាទនៅគណៈពេលនេះហើយគឺអគីភ័យមិនទាន់រលត់នៅឡើយទេប្រិមិត្តគឺនៅតែបន្តឆេះផ្ទះអស់ចំនួនបាទឃ្លាំងចំនួន2ឃ្លាំងទៀតហើយនឹងផ្ទះកាត់សក់ហ្នឹងមកផ្ទះទៀតប្រិមិត្តដូច្នេះហើយគឺ4ទៅ5មកផ្ទះឯណោះបាទឃ្លាំងអង្គឃ្លាំងរថយន្តចំនួន1ហើយឃ្លាំងដែរបាទគឺកាត់សាច់រថយន្តហ្នឹងប្រិមិត្តអាមានក្បាលយន្តមានអីក៏មានហ្នឹងបាទគឺ2តែលក់គ្រឿងរថយន្តហ្នឹង2ទៀតប្រិមិត្តហើយផ្ទះសាឡនហ្នឹងគឺ1ទៀតដូច្នេះហើយគឺបាទវា4 3ឃ្លាំងមកផ្ទះ3ឃ្លាំងទៅហើយប្រិមិត្តបាទមិញគឺឆែ4ឡានហ៎ហើយឆែ4ឡានបាទ4ឡានឡើងសល់អាចឹងតែម្ដងតែតាំងពីម៉ោង3បាទ2ជាង3មែនប្រិមិត្តសម្រាប់ម្ដងគណៈពេលនេះគឺមិនស្គាល់រលត់ឡើយទេI'm going to go back.
ពីបានមានវិស័យមួយកន្លែងអត់ទេនេះតាអស់មកឡាយអស់មក3ជើងអស់3ទៅតានេះទាំងហ្នឹងមកទីរាយអស់ទៅបន្តជនដែលកំពុងទស្សនានៃការផ្សាយផ្ទាល់របស់ Fox News ដែលយើងបានធ្វើការ live នៅកណ្ដាលអគីភ័យដែលគណៈពេលនេះគឺមានការឆាតឆេះឃ្លាំងបាទគ្រឿងបន្លាស់រថយន្តរួមជាមួយនឹងផ្ទះរបស់ប្រជាពលរដ្ឋសរុបជាច្រើនខ្នងផងដែរហើយទំហំនៃការខូចខាតនេះយើងមិនទាន់អាចធ្វើការប៉ាន់ស្មានបានឡើយទេថាតើមានទំហំនៃការខូចខាតកម្រិតណានោះដែរប៉ុន្តែសភាពនៃការឆាតឆេះនេះគឺឥឡូវនេះគឺមានការថមថយបន្តិចហើយក្រោយពីមានការបាញ់ពន្លត់ពីក្រុមប្រតិភិប៉ុន្តែគួរឲ្យសោកស្ដាយគឺឃ្លាំងទំនិញឃ្លាំងគ្រឿងបន្លាស់រជនជាច្រើនត្រូវបានរងការខូចខាតស្ទើរតែទាំងស្រុងទៅហើយហើយតម្លៃគឺផ្ទះរបស់ប្រជាពលរដ្ឋនេះគឺឆេះតិចតែម្ដងគណៈពេលនេះទោះបីជាស្ថានភាពមានការថមថយជាមុនបន្តិចមែនប៉ុន្តែมันអាចมันទាន់អាចមានការគ្រប់គ្រងស្ថានភាពបានឡើយទេដោយសារតែស្ថានភាពឆាត់ឆេះនេះគឺឆេះនៅខាងក្នុងបរិវេណនៅខាងក្នុងអញ្ចឹងហើយធ្វើឲ្យក្រុមប៉លិសអគីភ័យពិបាកក្នុងការចូលទៅបាញ់ពន្លត់នៅខាងក្នុងផ្ទាល់តែម្ដងហើយជារូបភាពបន្តពេលនេះគឺយើងមិនទាន់ដឹងចំនួននៃការខូចខាតនៅទ្រព្យសម្បត្តិប្រមាណនោះទេហើយសម្រាប់ព័ត៌មានពាក់ព័ន្ធជាមួយនឹងមានអ្នករបួសឬមួយក៏យ៉ាងណានោះទេយើងក៏មិនទាន់អាចធ្វើការដឹងបានឡើយដែរបាទប្រិមិត្តឥឡូវនេះគឺក្រុមប៉លិសអគីភ័យនៃក្រុមបាទយើងនៅគ្រប់ខណ្ឌគ្រប់អង្គភាពពាក់ព័ន្ធនឹងង70ផងមានទាំងក្រមក្រសួងមហាផ្ទៃនិងឡានប្រតិភិនៅគ្រប់បណ្ដាខណ្ឌទាំងអស់បានមកដល់នៅកន្លែងនេះផ្ទាល់តែម្ដងដើម្បីធ្វើការពន្លត់នៅអគីភ័យដែលកំពុងធ្វើការឆាបឆេះហើយសូមបញ្ជាក់ថាហេតុការណ៍នៃការឆាបឆេះនេះគឺចាប់តាំងពីម៉ោងប្រហែលជា4ជាងបាទម៉ោងប្រហែលជា3ជាងបាទ3ជាងដែលមានការឆាបឆេះនេះគឺផ្ដើមចេញអំពីឃ្លាំងមួយកន្លែងគឺឃ្លាំងបាទលោកនឹងដោតទិញរជនគ្រប់ប្រភេទប៉ុន្តែក៏មានការរៀបដាបន្តបន្តទៀតមកគណៈពេលដែលមានការឆ្លងមកដល់ឃ្លាំងក៏ដូចជាផ្ទះរបស់ប្រជាពលរដ្ឋហើយទំហំនៃការខូចខាតនេះលោកអ្នកនឹងធ្វើតាទស្សនាបន្តជាមួយនឹងការផ្សាយរបស់យើងហើយជំនួយជាមួយនឹងព័ត៌មានបឋមដែលយើងកំពុងធ្វើការអាប់ដេតទៅលើគេហទំព័រ Fox News នេះយើងកំពុងធ្វើការផ្សាយបន្តបន្តទៀតផងដែរហើយរយៈពេលជិត1ម៉ោងជាងហើយដែលក្រុមប្រតិកម្មភ័យកំពុងធ្វើការបាញ់ពន្លត់ប៉ុន្តែមកដល់ពេលនេះគឺស្ថានភាពគឺនៅតែបន្តនៃការឆាបឆេះរាលដាលហើយផ្ទះរបស់ប្រជាពលរដ្ឋទាំងស្រុងនេះគឺខ្ទេចអស់ហើយហើយដល់ឡៃសម្រាប់ឯឃ្លាំងបាទចំនួន3គឺក៏រងការខូចខាតស្ទើរតែទាំងស្រុងទៅហើយដែរហើយជាបន្តបន្តពីក៏ឃើញមានការចូលរួមបាក់បាញ់ប្រទូតបន្ថែមប្រិមិត្តសម្រាប់ការទស្សនានៃការផ្សាយផ្ទាល់របស់យើងជាបន្តទៀតបន្តិចទៀតបាទយើងនឹងទៅដល់ទិដ្ឋភាពនៅជ្រុងមួយទៀតដើម្បីធ្វើការផ្សាយផ្ទាល់ពីរូបភាពនៅខាងជ្រុងមួយទៀតដើម្បីឲ្យទស្សនិកជនធ្វើការទស្សនាបន្តទៀតជាមួយនឹងហេតុការណ៍នៃករណីអគីភ័យនេះហើយវាជាករណីអគីភ័យមួយដ៏ធំមែនទែនសម្រាប់ដើមខែឧសភានេះផ្ទាល់តែម្ដង
ហើយនេះគឺជាទំហំនៃការចោឆាបនៃការឆាបឆេះនៃកណីអគីភ័យហើយយីការក៏សម្គាល់ប្រិមិត្តសម្រាប់ស្ថានភាពផ្លូវជាមួយនឹងការចូលមកនោះក៏វាមានភាពយើងទូចង្អៀតដែលវាពិបាកក្នុងការចូលរៀបសញ្ញោចូលទៅក្នុងបាញ់ទៅក្នុងបរិវេណនៃខាងក្នុងហើយជាដំបងបផុតនោះគឺមានការផ្ទុះបាននៅរជនផ្ទុះខ្លាំងមែនតើដែលធ្វើឲ្យមានការខ្លាចពីប្រជាពលរដ្ឋដែលគាត់រស់នៅក្បែរនោះផងដែរប្រិមិត្តតិចទៀតយើងនឹងធ្វើការផ្សាយបន្តទៀតផងដែរហើយស្ថានភាពនៃងងើភ្លើងជាមួយនឹងការឆាបឆេះហាក់បីដូចជាមានការថមថយបន្តិចហើយយើងនៅសល់តែផ្សែងខ្មៅដែលហូរចេញដែលហុយចេញពីបរិវេណនៃខាងក្នុងដែលក្រុមពលុតអគីភ័យមិនទាន់អាចចូលទៅខាងក្នុងដើម្បីបាញ់ពលុតបាញ់បរិវេណនៃខាងក្នុងទេឥឡូវនេះគឺខាងបាទក្រុមពលុតអគីភ័យកំពុងតែឡើងបាទដាក់ចណ្ដាលដើម្បីឡើងទៅលើដើម្បីធ្វើការបាញ់ពីលើមកវិញបាទដើម្បីអាចគ្រប់គ្រងនៅស្ថានភាពកុំឲ្យមានការរៀបដាខ្លាំងឡើងខ្លាំងឡើងបន្តទៀតផងដែរហើយការខូចខាតយ៉ាងណាលោកអ្នកដឹងស្រាប់ហើយឃើញស្រាប់ហើយជាមួយនឹងការខូចខាតគឺមានសភាពច្រើនមែនទែនហើយនឹងធ្វើតែទាំងស្រុងទៅហើយនៅរយន្តក៏ដូចជារយន្តទំនើបដែលកំពុងតែធ្វើការជួយសង្គ្រោះបឋមបន្តទៀតផងដែរអរគុណប្រិមិត្តសម្រាប់ការទស្សនាសូមជួយបន្តជាមួយការទស្សនារបស់យើងបន្តទៀតផងដែរប្រិមត្តជនជួនណែកំពុងទស្សនានៃការផ្សាយផ្ទាល់របស់ផុសធ្យូជាបន្តទៀតនេះគឺជាជ្រុងមួយនៃបរិវេណនៃការឆាបឆេះហើយនេះគឺជារបងផ្ទះរបស់ប្រជាពលរដ្ឋដែលរងការឆាបឆេះនៅពេលដែលមានការរៀលដាបន្តទៀតផងដែរសម្ដានល្អប្រិមត្តនៅចន្លោះកន្លែងនេះផ្ទាល់គឺមានការខណ្ឌដោយសារតែស្ថានភាពផ្លូវអញ្ចឹងហើយគឺមិនអាចរៀលដាមកផ្ទះទាំងក្នុងទៀតប៉ុន្តែគឺមានការព្រួយបារម្ភខ្លាំងណាស់ដែរហើយក៏មានការបាញ់ទប់ស្កាត់ជាបន្តទៀតផងដែរហើយនេះគឺសភាពនៃផ្ទះរបស់ប្រជាពលរដ្ឋបាទជាប្រភេទឈើលឿថ្មក្រោមដែលសភាពនេះគឺឆាបឆេះអស់ហើយបាទប្រិមត្តគឺខ្ទេចគ្មានសល់តែម្ដងហើយក៏បានរៀបដាបន្តទៀតដល់ផ្ទះផ្នែកខាងក្រោយគឺមានផ្ទះជួជាបន្តទៀតហើយគណៈពេលនេះគឺក្រុមពលរដ្ឋអគីភ័យកំពុងធ្វើការបាញ់ស្រោចនិងរៀបចំបាទជាឃ្លាំងអេចាយទៅទៀតបាទប្រិមត្តដែលទំហំនៃការឆាបឆេះនេះគឺខ្លាំងបាទបាទៗប្រិមត្តឥឡូវនេះគឺការឆាបឆេះគឺរៀលដាដល់ឃ្លាំងបន្តផ្សឹកមកកន្លែងទៀតដែលទំហំនៃការឆាបឆេះនេះគឺស្ទើរទាំងស្ងាត់តែម្ដងបាទគឺអត់មានអាចនៅសល់អ្វីនោះទេបាទឥឡូវនេះគឺក្រុមពលរដ្ឋអគីភ័យក៏ដូចជាបាទក្រុមសង្គ្រោះក៏បានចូលទៅក្នុងបរិវេណនៅខាងក្នុងហើយធ្វើបាញ់ពលរដ្ឋជាបន្តបន្ទាប់នេះគឺគឺជាឃ្លាំងបន្តផ្សឹកហើយពាក់ព័ន្ធជាមួយនឹងស្ថានភាពប្រិមត្តឃើញអណ្ដាតភ្លើងដែលឆាបឆេះ
ៅតែបន្តនៃការឆាប់ឆេះបន្តទៀតដល់លោកអ្នកបានឃើញហ្នឹងគឺនៅខាងក្នុងបរិវេណនេះគឺសម្រាប់រថយន្តសង្គ្រោះបន្តរថយន្តពលិកីភ័យគឺពិបាកក្នុងការចូលឲ្យជ្រៅចូលឲ្យខ្លាំងដើម្បីធ្វើកាប់បាក់ពន្លត់នៅស្ថានភាពនៃការឆាប់ឆេះហើយផ្សែងកំពុងតែធួខ្មាញ់ហើយលីលំជាមួយអណ្ដាតភ្លើងជាបន្តទៀតហើយនៅបរិវេណនៃខាងក្នុងអញ្ចឹងហើយធ្វើឲ្យពិបាកក្នុងការចូលទៅខាងក្នុងដើម្បីធ្វើកាប់បាញ់ពន្លត់នៃកណៈអគីភ័យមួយនេះផងដែរយ៉ាងណាជាបន្តទៀតណាក្រុមពលរដ្ឋគីភ័យក៏នៅតែបន្តនៃការបាញ់ហើយសម្រាប់ឡានទឹកក្នុងការបាញ់ពលរដ្ឋគីភ័យនេះគឺច្រើនគ្រឿងមែនទែនចូលរយគ្រឿងទៅហើយក្នុងការបាញ់ពលរដ្ឋប៉ុន្តែមិនទាន់អាចធ្វើការគ្រប់គ្រងបាន 100% នៅឡើយទេបាទសូមណាបាទទៅទៅសាស្ត្រាចារ្យខាងទូកោរីវិញបាទនេះគឺសភាពនៃការឆាប់ឆេះហើយលោកអ្នកបានឃើញជាមួយនឹងការផ្សាយរបស់យើងជាបន្តទៀតនៃអ្វីដែលអណ្ដាតភ្លើងកំពុងធ្វើការភួខ្មាញ់ចេញពីបរិវេណនៅខាងក្នុងដែលពិបាកក្នុងការគ្រប់គ្រងហើយឡាយសម្រាប់ស្ថានភាពនេះគឺកំពុងតែមានការឆាប់ឆេះជាបន្តទៀតដែលស្អាតតែឈើបាទឈើជាមួយនឹងឈើលើថ្មក្រោមអញ្ចឹងបរិវេណនេះគឺថាពុះពេញបណ្ដោយការឆាប់ឆេះខ្លាំងមែនទែនហើយយើងមិនទាន់ដឹងប្រភពនៃការខូចខាតទេប្រវត្តិសម្រាប់ការខូចខាតគឺយើងមិនទាន់ច្បាស់នៅឡើយទេថាតើការខូចខាតមានដល់កម្រិតណាបាទជួយឆ្លើយបាទប្រិមត្តបរិវេណនៅខាងក្នុងបាទការបានលើកទីដើម្បីឲ្យឃើញដាក់ភ្លើងចេញមកនៅខាងក្នុងគឺកំពុងតែមានការឆាបឆេះខ្លាំងមែនទែនហើយបាទផ្សែងរឹតតែខ្លាំងឡើងហើយបាទនេះគឺជាស្ថានភាពនៃការឆាបឆេះមួយពាក់ព័ន្ធទៅនឹងករណីទី2បាទកំពុងតែវាថាខ្លាំងបាទមកលើរបស់ប្រជាប្រដ្ឋសភាពនៃការឆាបឆេះបាទជុំបាទឆាបនេះហើយបាត់តោះតាយទៅដល់សម្បត្តិទៅការខាតបង់នៅសម្ភារៈអត់ទេជ័យនៅក្នុងផ្ទះបាទហ៎តោះបាត់ដល់3ម៉ោងបាត់ដល់បើដល់អាចខ្លោសបាទជន់នេះគឺពិតជាសាហាវមែនទែននៃការចាប់ឆេះហើយយើងមើលស្ថានភាពនៅខាងមុខនេះគឺអាចគ្រប់គ្រងបានតាមទៅហើយគាត់ទៅនឹងករណីអគីភ័យនៅផ្នែកខាងមុខប៉ុន្តែសម្រាប់ជប៉ុនទៅនឹងផ្នែកខាងក្រោយនេះគឺបន្តនៃការចាប់ឆេះបន្តទៀតតាមប្រិមត្តទុតិយជនសម្រាប់ហេតុការណ៍នៃអគីភ័យនេះគឺនៅតាមបណ្ដោយផ្លូវ219បាទសង្កាត់ផ្សារដើមកោបាទខណ្ឌទូកគោករាជធានីភ្នំពេញអណ្ដាតភ្លើងដែលកំពុងតែមានស្ថានភាពខ្មៅខ្មួខ្មាញ់ចេញអំពីបាក់ក្នុងនេះគឺនៅតែបន្តនៃការឆាបឆេះជាបន្តទៀតគឺពុំទាន់មានការថន់ថយឲ្យកាន់តែខ្លាំងឡើយទេគណៈពេលនេះក្រុមពលុតអគីភ័យបាទគ្រប់ពងទៅធ្វើការបាញ់ស្រោចបន្ថែមទៀតដើម្បីធ្វើការទប់ស្កាត់ជំវិញជាមួយនឹងករណីអគីភ័យនេះផងដែរនេះគឺជាផ្សែងខ្មៅបាទកំពុងតែមានការឆេះផ្នែកខាងក្នុងនៅបរិវេណដោយក្រុមពន្លត់អគីភ័យมันអាចចូលទៅខាងក្នុងបានដើម្បីធ្វើការបាញ់ពន្លត់បន្ថែមទៀតបាននោះទេយើងចាំមើលសភាពការជាមួយនឹងការទស្សនានៅការផ្សាយផ្ទាល់របស់យើងបន្តទៀតផងដែរពីព្រោះស្ថានភាពនៅខាងក្នុងនេះគឺបបាអត់មានអីទៅចូលផ្លូវក៏ពិបាកចូលអីផងអញ្ចឹងគឺវាប្រឈមមុខជាមួយនឹងគ្រោះថ្នាក់បាទប្រិមិត្តអ
បាទប្រិមត្តទេជនឥឡូវនេះគឺរជនពលរដ្ឋគីភ័យបាទអញ្ជើញមកជាបន្តទៀតហើយបាទដើម្បីធ្វើការបាញ់ពលរដ្ឋនៃការឆាបឆេះនេះជាបន្តតទៀតខ្សែខ្មៅកាន់តែបន្តនៅការខ្មៅក្មួយខ្មាញ់ជាបន្តទៀតហើយដោយសារតែបរិវេណនៅខាងក្នុងគឺពុំអាចគ្រប់គ្រងនៅស្ថានភាពនៃការឆាបឆេះនេះបាននោះទេម្ល៉េះហើយគឺមានតែធ្វើការបាញ់ទុបនៅខាងក្រៅក៏ឲ្យមានការរៀបដាបន្តទៀតផងដែរហើយយើងពិតជាមានការសោកស្ដាយជាមួយនឹងការឆាបឆេះនេះដោយសារតែស្ថានភាពមួយដែលពិតជាមានការពីពិតប្រកបមែនបាទពិតជាជឿបាទមានអីបងអត់រឿង3 4ថ្ងៃហ่าព្រមទៅទីជនឥឡូវនេះគឺក្រុមពលរដ្ឋគីភ័យកំពុងធ្វើការបាញ់ពលរដ្ឋជាបន្តទៀតហើយក៏ដាក់ពេលដែររជននៅស្នងការនគរបាលរាជធានីភ្នំពេញរួមជាមួយនឹងក្រសួងមហាផ្ទៃរួមជាមួយនឹងរជនអវុធហត្ថរួមជាមួយនឹងង70បាទបានមកដល់កន្លែងនេះផ្ទាល់តែម្ដងដើម្បីធ្វើការបាញ់ស្រោចទៅលើទីតាំងដែលមានការថាឆេះបរិវេណនៃការថាឆេះនេះគឺផ្សែងក៏ដែលអណ្ដាតលើគឺមានការថមថយទៅហើយប៉ុន្តែ 90% បងអ្នកបាទស្ថានភាពនៃការគ្រប់គ្រងអាចបានច្រើន%ទៅហើយប៉ុន្តែគ្រាន់តែផ្សែងខ្មៅដែលនៅក្នុងបរិវេណនៃខាងក្នុងនេះគឺពិបាកក្នុងការចូលទៅពិនិត្យខ្លាំងមែនទែនដោយស្ថានភាពនេះគឺកំពុងតែធ្វើការបាញ់ជាបន្តទៀតហើយបាទយ៉ាងណាជឿចាំមើលស្ថានភាពជាមួយនឹងការផ្សាយរបស់យើងជាបន្តទៀតជួយជាមួយនឹងកណ្ដាលគីភ័យនេះដែលមានការយកចិត្តទុកដាក់ជាមួយនឹងការក្រុមប្រតិភ័យបាទរួមជាមួយនឹងប្រជាពលរដ្ឋហើយយើងពិតជាមានការសោកស្ដាយមែនទែននៃការខាតបង់នៃទ្រព្យសម្បត្តិជាច្រើនបាទស្ទើរតែនេះបាទចូលជាលានដុល្លារហើយសម្រាប់ការកូនខាតហើយយើងទៅពុំនឹងការកូនខាតបាទគាត់ដុល្លារនេះគឺគ្រឿងបំផ្លាស់នៅរថយន្តនឹងចូលលានបាត់ទៅហើយបាទអញ្ចឹងនេះគឺជាការខាតបង់មួយដែលធំធេងមែនទែនហើយគឺជាគ្រោះថ្នាក់មួយគឺជាហានិភ័យមួយសម្រាប់ខែឧសភាឆ្នាំ2018នេះផ្ទាល់តែម្ដងនៅដើមខែឧសភាគឺជាទំហំនៃការឆាបឆេះនៅរាជធានីភ្នំពេញជាមួយនឹងការផ្អើលខ្លាំងនៅក្នុងទឹកដីផ្សារដើមកោបាទសង្កាត់ផ្សារដើមកោខណ្ឌទូកករាជធានីភ្នំពេញនេះផងដែរព្រមិតផ្សែងខ្មៅបាទលីឡំហើយព្រមិតមើលឃើញសភាពនៅផ្សែងខ្មៅនេះគឺមានន័យថាវាមិនទាន់អស់អំណាចនៅអណ្ដាតភ្លើងមានន័យថាវាមិនទាន់អស់ចំហាយនៅអណ្ដាតភ្លើងនៅឡើយទេបាទអញ្ចឹងសម្រាប់ការក្រុមពលរដ្ឋគីភ័យគឺមិនអាចទាន់ចូលទៅក្នុងបរិវេណនៃចំកណ្ដាលបាននោះទេបាទដោយសារតែមានអណ្ដាតភ្លើងផ្សេងៗបន្តទៀតដែលធ្វើឲ្យមានការឆាបឆេះនេះកាន់តែខ្លាំងឡើងដែលសភាពព្រមិតជួយសារបន្តហើយក៏សូមឲ្យលោកអ្នកបង្កើននៃការប្រុងប្រយ័ត្នហានិភ័យពីការវាយគ្រប់ពេលវេលាបើសិនជាលោកអ្នកមានការធ្វើប្រហែលតែបន្តិចករណីគីភ័យប្រកាសការមានគ្រប់ពេលវេលាតែប្រុងហើយរយៈពេល2ម៉ោងដែលវត្តមានមកជាមកអ្នករួមជាមួយនឹងលោកមីលីដែនដែលកំពុងធ្វើសេចក្តីរាយការណ៍នេះគឺស្អកខ្លាំងមែនទែនថាជាមួយនឹងការផ្សាយដែលយើងវគ្គដំបូងនេះគឺយើងភ័យខ្លាំងជាមួយនឹងការផ្ទុះនៅរថយន្តផ្ទុះយើងមិនដឹងថាផ្ទុះគេឬមួយក៏មានការផ្ទុះបែបណានោះទេដែលគ្រោះថ្នាក់ខ្លាំងមែនទែនបាទប្រិមត្តតាំងពីម៉ោង3ជាង 2:73 បាទ3ហើយជាម៉ោង3ម៉ោង4ម៉ោង5បាទឥឡូវម៉ោង6រយៈពេល3ម៉ោងហើយបាទនៃការឆាបឆេះនេះគឺតំភូមិពិតជាខ្លាំងមែនទែនដោយធំធយបានច្រើន%ទៅហើយនៃការអនធយគឺមិនមានការរៀបដាបន្តទៀតនោះទេប៉ុន្តែអ្វីដែលការបាញ់ស្រោចពន្លត់បន្ថែមនេះគឺស្រោចទៅលើស្ថានភាពក៏ដូចជាកន្លែងមួយចំនួនដែលកំពុងតែមានការផ្សាយខ្មៅផ្សាយខ្មៅនេះគឺជាឃ្លាំងនៃរថយន្តបាទគ្រឿងបន្លាស់នៃរថយន្តមានសបកកង់មានសបកមានគ្រឿងបន្លាស់ផ្សេងៗបាទលោកអ្នកអាចជួយទៅមើលបាទបន្តផងទៀតចុះបាទ
បងប្អូនមកចាក់ខែគេប្រិមត្តទិញជននេះគឺជាឃ្លាំងនៃរជននឹងហើយដែលមានការឆាបឆេះនៅខាងក្នុងដែលផ្សែងខ្មៅរួមជាមួយអណ្ដាតភ្លើងគឺនៅតែបន្តមានទៀតគណៈដែលពេលក្រុមប្រលិទ្ធអគីភ័យកំពុងតែចូលសន្សំទៅបន្តិចដើម្បីអាចគ្រប់គ្រងនៅស្ថានភាពក៏ដូចជាការបាញ់ប្រលិទ្ធបន្ថែមទៀតជាមួយនឹងករណីអគីភ័យនេះផងដែរហើយយើងមើលស្ថានភាពទៅគឺនៅតែខ្លាំងដាក់ផ្សែងខ្មៅខាងក្នុងបរិវេណនេះគឺនៅតែច្រើនបន្តទៀតគឺមិនអាចអត់តមានការគ្រប់គ្រងវិធានការឲ្យបានល្អប្រសើរឡើយទេបាទហើយប៉ុន្តែគាត់ថាយើងមិនមានការរៀបដាអីត្រង់ផ្ទះក៏ដូចជាកន្លែងផ្សេងៗទៅទេប៉ុន្តែកន្លែងនេះផ្ទាល់គឺទាំងស្រុងតែម្ដងគឺរងការខូចខាតស្ទើរតែជាបំណែកទៅទីឆ្អឹងទៅទីទៅហើយដោយគឺជាកន្លែងគ្រឿងបំលាស់នៅរថយន្តតោរថយន្តក៏ដូចជាកន្លែងនេះផ្ទាល់ឃ្លាំងមួយនេះផ្ទាល់គឺជាឃ្លាំងពោពេញទៅដោយបាសំភារៈនៅរថយន្តជាច្រើនដែលរងការខូចខាតហើយប្រិមត្តទិញជនដែលកំពុងទស្សនានេះគឺជាទីតាំងដែលដើមចងចេញមកជារូបភាពដែលផ្ដើមឲ្យមានករណីអគីភ័យនេះកើតឡើងនៃការឆាតឆេះនៃរថយន្តបាទទំនើបបាទក៏ដូចជាមានការឆេះអានេះ audio ស្វែងនេះគឺជារថយន្តបាទ long cruiser 500 ឈុតបាទដោយសភាពនៃការឆាតឆេះនេះគឺខ្ទេចអស់ទៅហើយហើយជាមួយនឹងរថយន្តទំនើបបន្តទៀតគឺ audi ណាហើយជន់ណាតាមមកវិញបាទនេះគឺជារជនបាឡង់ព្រីសើបាទសតើគងឆ្អឹងទៅហើយបាទហើយនេះគឺជាសភាពនៃរជនជាបន្តទៀតបាទនោះអីគេអូ ODA សម្រាប់អានោះជួយអស់លីឡាយ70000បាទបាញ់ញ៉ាំចុះនេះ100000ទៀតហ្នឹងណាឡង់សើណាអានេះបាត់នេះវាឡាននោះរ៉ែនោះវ៉ាអានោះរ៉ែជួយហើយទៅចងគាត់នេះ4គ្រឿងរថយន្តអានេះដែរ
អាក្រោយមានទៀតអត់ទេតែ4តែ4គ្រឿងហ្នឹងឯណាព្រឹទ្ធទេជនគឺកាត់លុយវាចូល300,000 300,000ហ្នឹងមកបានព្រឹទ្ធទេជនតំភូមិនៃការខូចខាតគឺរថយន្ត4គ្រឿងដែលត្រូវការអាគីភ័យលេបប្របាក់ស្ទើរតែអស់ទៅហើយបាទមាននៅសល់តែគ្រួងឆ្អឹងទេបាទនេះគឺជាអតិពលនៃអាការឆាបឆេះនៅអណ្ដាតភ្លើងហើយមានរយន្តរាំង Rover 2គ្រឿងទៀតសំណាងឲ្យចេះមានការសង្គ្រោះតាន់ពេលវេលាដែលមិនមានការឆេះខ្លាំងបាទនេះគឺជាបាទហ៎មានរយទៀតកន្លះលៀនទៀតហ្នឹងងាប់អាមិនលៀនហ្នឹងមិនលៀនជាងរយនេះមិនលៀនជាងចងខោបាទនេះគឺជាទីតាំងដែលផ្ដើមចេញអំពីការឆាបឆេះមុនដំបូងគេបងអស់ដោយមានផ្សែងចេញពីរយន្តហើយសូមទូទានជនខ្ញុំសូមអធិស្ស្រ័យបន្តិចទៅចោះបើសិនណាជាក្នុងហេតុការណ៍នេះបើសិនជាឡានទឹកមកលឿនមុននេះតែ20នាទីខ្ញុំជឿជាក់ថាប្រកបជាមិនមានការរីរៀនដាខ្លាំងបន្តដល់បាត់ថ្នាក់ហ្នឹងទេបាទដំបូងឡើយគឺឆេះផ្ដើមចេញពីឃ្លាំងនៃរយន្តតែបន្តិចទេក្រោយនេះបន្តិចទេបាទប៉ុន្តែដោយសារតែសភាពនៃការឆាបឆេះនេះគឺយើងនឹងស្រាប់ហើយថានៅក្នុងរយន្តនេះគឺមានការផ្ទុះនៅហ្គាសផ្ទុះនៅអាគុយផ្ទុះនៅអីគ្រប់យ៉ាងទាំងអស់ដែលធ្វើឲ្យអ្នកបាញ់ពលុតអគីភ័យនឹងមិនហ៊ានចូលទៅខាងក្នុងនោះទេទុកឲ្យទ្រាំតែគ្រាន់តែបើកភ្នែកមើលឲ្យរយន្តនឹងមានការឆាបឆេះជាបន្តបន្តទៀតរងចាំរយន្តពលុតអគីភ័យតែជាអកសលតំបន់តរយន្តប្រតិភ័យបានមកដល់នេះគឺបាទឆេះរយន្តទី2ទី3ទី4ទី5បាទទី4គ្រឿងនេះទៅហើយរាដាដល់រយន្តមួយគ្រឿងទៀតនៅកន្លែងនេះតើតែមានការយកចេញគឺឆេះបានរំបន្តិចទេបាទមានការយកជួយសង្គ្រោះតន់ដោយសារតែក្រុមបុគ្គលិកនៅឃ្លាំងនេះតលហើយក៏ស្ថានភាពក៏មានការរាដាឆ្លងទៅឃ្លាំងមួយទៀតដែលមួយប្រភេទភ្នែកស្ទើរតែប្រហែលជា5នាទីប្រិមិត្តនៅពេលដែលទម្លុះទ្វារហ្នឹងទៅឡានទឹកមកដល់គ្រប់យ៉ាងគឺវាមិនអាចអត់គ្រប់គ្រងស្ថានភាពបាននេះទេពីព្រោះវាមានការរីរដាកាន់តែខ្លាំងឡើងខ្លាំងឡើងហើយហើយរហូតទៅដល់មានការឆេះដល់ឃ្លាំងទី3បន្តទៀតនៅមានការឆាបឆេះឃ្លាំងទី3បន្តទៀតហើយក៏មានការឆាបឆេះជាបន្តទៀតរហូតទៅដល់ផ្ទះរបស់ប្រជាពលរដ្ឋរួមជាមួយនឹងកន្លែងមួយកន្លែងដែលជាកន្លែងបណ្ដោះផ្សិតដែលខ្ញុំបានធ្វើការផ្សាយផ្ទាល់ជូនទៅកាន់អ្នកប្រិមិត្តមិញនឹងនេះផងដែរវាជារូបភាពមួយដែលយើងពិតជាមានការសោកស្ដាយហើយវាពិតជាមនុស្សស្មានមិនដល់ទាល់តែចោះថានេះគឺជារឿងមួយបើសិនណាជាយើងមានការរឿងរហ័សមានការសង្គ្រោះឲ្យបានទាន់ពេលវេលាប៉ុន្តែថាអាចជួយសង្គ្រោះក៏ដូចជាជួយរាល់ការបំផ្លាញនៅក្នុងសម្បត្តិនេះពិតជាពលមានការសោកស្ដាយខ្លាំងណាស់ទេខ្ញុំមិនអាចថាដោយសារតែស្ថានភាពឡានទឹកយឺតយ៉ាវទេប៉ុន្តែបើសិនណាជាក្នុងករណីថាឡានទឹកមកលឿនបន្តិចគឺគ្រប់យ៉ាងគឺវាមិនអាចខ្វាយទៅជាដំណាក់កាលបានទេទេទំហំនៃការខកខានបើកម្មការស្ទង់មើលចំពោះការវិលតម្លៃលេងលេងបឋមណាហើយចូលលានដុល្លារសម្រាប់ការខកខានពីព្រោះគាត់ណាទំហំនៃការឡានប្រាក់4គ្រឿងនេះគឺយើងវាយថាប្រហែលជា250,000ដុល្លារទៅចុះបាទពីព្រោះអានេះយើងវាយលេងលេងពីព្រោះឡានអាចនឹងមានខកខូចអីចឹងឡានលិចស៊ីឡានហ្វីសើ017បាទ100,000ជាងហើយ Audi Q7បាទរួមជាមួយនឹង Range Rover មួយទៀតបាទតម្លៃមិនក្រោមពី6,000-7,000ទៅ100,000ដុល្លារទេហើយសម្រាប់ឃ្លាំងរជុលឃ្លាំងទំនិញនេះផ្ទាល់ប្រវត្តិជនឃ្លាំងនេះផ្ទាល់នេះគឺគោពេញទៅដោយគ្រឿងបន្លាស់របស់រជុលដែលទើបតំណំចូលមកបន្តទៀតបាទអញ្ចឹងទាំងកំតិចរជុលទាំងរំលាស់នៅរជុលគ្រប់ប្រភេទប្រវត្តិជនគ្រប់ប្រភេទគឺវាមានតម្លៃមហាសាលមែនទែនណាតម្លៃខ្លាំងហើយពីការខូចខាតមកទៅពេជ្រនេះតែធ្វើឲ្យមានការខាតបង់នៃរជនគឺជាទ្រព្យសម្បត្តិជាច្រើននៃការខូចខាតនេះយើងពិតជាមានការសោកស្ដាយជាពលពេកបើទោះបីជាមានការមកដល់ពេលនេះខំប្រឹងយ៉ាងណាក៏ដោយតែអ្វីៗវាអស់សម្រាប់ការខូចខាតពិតជាមានការសោកស្ដាយហើយយើងទៅមើលបន្តទៀតជាមួយនឹងការជុំសពបច្ចៈប្រាប់ប្រិមត្តានេះគឺជាទីតាំងដែលផ្ដើមចេញអំពីការឆាបឆេះដំបូងគេបង្អស់ដោយមានការផ្ទុះហើយបាត់ខំនៃការឆាបឆេះនេះយើងមិនដឹងថាផ្ដើមចេញអំពីការឆាបឆេះដោយសារអ្វីនៅឡើយទេដោយសារតែរូបភាពអ្វីនៅឡើយទេគឺយើងមិនទាន់អាចធ្វើការដឹងបាននៅឡើយទេប៉ុន្តែព័ត៌មានបានបញ្ជាក់ប្រាប់ហើយថាវាជារូបភាពដោយសារតែមានការឆេះពីចរន្តបាយរបស់ប្រជាពលរដ្ឋរបស់អាក្លែកនេះតតែម្ដងបាទបាទ
ប្រិមិត្តទូទនជនមិនមែនតែគ្រាន់តែជាគ្រងឆ្អឹងក៏ដូចជាកំតិចអេចាយទេហើយនេះគឺជាគ្រឿងបំលាស់គ្រប់ប្រភេទនៃរថយន្តមានទាំងម៉ាស៊ីនរថយន្តគ្រប់ប្រភេទមានទាំងទួលរួមទៅបើយើងអាចចំនេះគឺរថយន្តបាទបំលាស់រថយន្តគ្រប់ប្រភេទតែម្ដងដែលការខូចខាតនេះគឺវាមានទំហំធំខ្លាំងមែនតើដែលសភាពនៃការឆាប់ឆេះនេះគឺអត់ដូចខ្ញុំបានធ្វើការជម្រាបជូនទៅកម្មប្រិមត្តអញ្ចឹងគឺបាទស្ទើរតែទាំងស្រុងទៅហើយនៃការឆាប់ឆេះនៃឃ្លាំងរថយន្តនេះផ្ទាល់តែម្ដងដែលមានការបាញ់ស្រោចបន្ថែមបន្តទៀតហើយជំវិញនៃការឆាប់ឆេះនេះគ្រប់យ៉ាងគឺអត់មានអសល់អីទៅទេបាទបើទោះបីជាខំប្រឹងបាញ់ប៉លុតគ្រាន់តែបញ្ជាការទប់ស្កាត់មួយកុំឲ្យមានការរីដាលទេប៉ុន្តែมันអាចឲ្យមានការទស្សនៈឡើងវិញទេបាទប្រិមត្តយើងឃើញសភាពហើយបាទនេះគឺម៉ាស៊ីនអាអេអានេះម៉ាស៊ីននេះអានេះកិនម៉ាស៊ីនឡានប្រិមត្តម៉ាស៊ីនគឺម៉ាស៊ីននេះថ្លៃថ្លៃហើយបាទប្រិមត្តមានកង់មានយ៉ាងគ្រប់ប្រភេទដុល្លារអឺម៉ាស៊ីននេះដុល្លារហ្នឹងបាទឡានទឹកមួយទៅបាទខាងទៅវិញមែយកអីនេះចេញមកមកអត់គេរកមកមកអានចូលអត់ចូលគេមកបាទប្រិមត្តជួយស្ះបន្តជាមួយនឹងការផ្សាយផ្សែងខ្មៅនៅតែបន្តមានទៀតអណ្ដាតភ្លើងនៅតែបន្តបាទហើយនេះគឺជាឃ្លាំងទី3ហើយក៏ជាឃ្លាំងទី2នៃការរៀបដាបន្តបន្ថែមទៀតនៃករណីអគ្គីភ័យនេះផងដែរហើយឃ្លាំងនេះក៏ផ្ទុកទៅដោយគ្រឿងបំលាស់នៅរថយន្តជាច្រើនដោយនៅក្នុងបរិវេណក៏ដូចជាមានរថយន្តគ្រប់ប្រភេទនៃគ្រឿងបំលាស់គ្រប់ប្រភេទតែម្ដងហើយអណ្ដាតភ្លើងគឺកំពុងតែមានការឆេះនៅក្នុងបរិវេណនៅខាងក្នុងជាបន្តបន្តទៀតដោយស្ថានភាពគឺនៅមានផ្សែងខ្មៅរួមជាមួយដាក់ភ្លើងទីតាំងចំណុចកន្លែងហ្នឹងគឺហាក់បីដូចជានៅច្រើនជាងគេនៃការឆាប់ឆេះដោយសារតែបបាក់ក្នុងការចូលទៅបាញ់ពន្លត់ហើយបរិវេណផ្ទះរបស់ប្រជាពលរដ្ឋមកខ្នងហើយរួមជាមួយនឹងឃ្លាំងបាទពាក់ព័ន្ធទៅនឹងឃ្លាំងបណ្ដោះផ្សិតមួយកន្លែងទៀតហ្នឹងក៏មានការឆាប់ឆេះទាំងស្រុងផងដែរប៉ុន្តែมันអាចធ្វើការយកអ្វីបានចេញពីកន្លែងនោះទេប្រិមត្តជនជនសម្ដែងសម្រាប់ហេតុការណ៍នេះគឺมันមានបង្កឲ្យមានណាមួយរងរបួសនឹងប៉ះពាល់ទៅដល់អាយុជីវិតទេប៉ុន្តែទំហំនៃការខូចខាតតាមការវិតម្លៃបឋមប្រហែលជាខ្ទង់លានដុល្លារនៃការខូចខាតនៃការខូចខាតនៃរថយន្តក៏ដូចជាគ្រឿងបំលាស់នៃរថយន្តពីព្រោះគ្រាន់តែរថយន្តនៃការឆាប់ឆេះចំនួន4គ្រឿងនេះវាយលេលេក៏20ម៉ឺនជាងដែរហើយតម្រាំតែគ្រឿងបំលាស់នៃរថយន្តមួយឃ្លាំងនេះគឺមិនធម្មតាទេហើយជាមួយនឹងឃ្លាំងទី2រួមជាមួយនឹងផ្ទះរបស់ប្រជាពលរដ្ឋឯខ្ទង់ចូលប្រហែលជា2លានដុល្លារទៅចុះសម្រាប់ការខូចខាតនេះគឺជាការលើកឡើងបឋមទេបាទហើយយើងចាំមើលការវាយតម្លៃបន្តទៀតជាមួយនឹងរបាយការណ៍របស់នៃរយុកឋានបណ្ឌិតអគីភ័យហើយការប្រើប្រាស់ឡានទឹកមកទល់ពេលនេះយើងប៉ាន់ស្មានប្រហែលជា100គ្រឿងទៅហើយសម្រាប់ការបាញ់បណ្ឌិតជាមួយនឹងករណីអគ្គីភ័យមួយនេះផងដែរពីរួមមានការចេញចូលបន្ថែមតទៅតមកហើយឡានបណ្ឌិតអគ្គីភ័យគ្រប់បាទតំបន់គឺមកអស់ហើយបាទក៏រីករាយពេញមានទាំងអាវុធហັດក៏ដូចជាស្ដងការនៃកោបាលរីករាយពេញឡានបណ្ឌិតអគ្គីភ័យខណ្ឌក៏ដូចជាឡានបណ្ឌិតអគ្គីភ័យនៃក្រសួងមហាផ្ទៃរួមជាមួយនឹងឡានបណ្ឌិតអគ្គីភ័យនៃអង្គភាពង70ក៏បានមកដល់ហើយធ្វើការបាញ់បណ្ឌិតជាបន្តបន្តទៀតផងដែរហើយមានការដាក់សញ្ញារីបន្តបន្តទៀតផងដែរអានេះគឺជាឡានទឹកទីប្រមាណតើទេប្រិមត្តហើយបាទសម្រាប់ការបាញ់បណ្ឌិតនេះហើយប្រជាពលរដ្ឋលោកអ្នកបានឃើញគឺមកចង់រួមជាមួយនឹងការមើលទៅទៅធៀបនេះបើនិយាយចំគឺជាប្រវត្តិសាស្ត្រមួយហើយក៏ជាការអនុយអគ្គីភ័យដ៏ធំមួយសម្រាប់ដើមខែឧសភាឆ្នាំ2018នេះផ្ទាល់ដែលធ្វើឲ្យមានការខាតបង់យ៉ាងច្រើនសន្ធឹកសន្ធាប់បន្ទាប់ពីមានការឆាបឆេះនៅឯផ្សារច្បារអំពៅដែលមានការទំភុំនៃការខាតខំខាតបង់នេះគឺរយលានដូចគ្នារាប់សិបលានដូចគ្នាមកដល់ពេលនេះក៏មានការខាតខំខាតបង់ជាបន្តបន្ទាប់ទៀតផងដែរមួយពេលពេញភ្នែកពេញមិត្តដោយសារតែមិនដឹងថាវ
ីមានការធ្វើប្រហែសបែបណាឬមួយក៏មានការឆ្លងចរន្តអគ្គិសនីបែបមួយទេយើងក៏មិនទាន់ច្បាស់ដែរពាក់ព័ន្ធជាមួយនឹងករណីអគ្គិភ័យនេះប៉ុន្តែអ្វីដែលសំខាន់យើងកំពុងតែធ្វើការផ្សាយផ្ទាល់បន្តទៀតហើយផ្សាយខ្មៅក៏នៅតែបន្តនៃការបាញ់ជាបន្តបាញ់ខ្មៅឡើងលើបន្តទៀតហើយក្រុមប្រដ្ឋអគ្គិភ័យក៏កំពុងតែធ្វើការបន្តនៃការបាញ់ជាបន្តទៀតដើម្បីធ្វើការសង្គ្រោះក៏ដូចជាបាញ់ពន្លត់ឲ្យបានទាន់សភាពការនៃការឆាបឆេះប៉ុន្តែយើងឃើញស្រាប់ហើយថាអ្វីវាស្ទើរតែអស់ទៅហើយដោយសារតែឃ្លាំង3ទាំងមូលនេះសម្រាប់ឃ្លាំង2នេះគឺជាឃ្លាំងគ្រឿងបន្លាស់នៅរថយន្តច្រើនអញ្ចឹងគឺខាត់បងច្រើនមែនតើហើយរថយន្តផ្ទាល់នេះក៏មានការខាត់បងដែរបើយើងទំភូមនៃការខាត់ឆេះនេះគឺខ្លាំងបាទយើងចាំមើលបន្តទៀតណាជាមួយនឹងការផ្សាយរបស់យើងជាបន្តទៀតនោះណាតោះបាទប្រិមត្តទេនជននេះគឺជាទស្សនវិជ្ជានៅលើយន្តពលរដ្ឋអគ្គិភ័យដែលយើងមើលផ្សាយផ្ទាល់ពីរូបភាពនៅខាងលើផ្សែងខ្មៅកំពុងតែធ្វើការផ្សាយផ្ទាល់ផ្សាយខ្មៅគឺនៅតែបន្តនៃការខ្មៅជាបន្តទៀតគណៈពេលដែលក្រុមពលរដ្ឋអគ្គិភ័យកំពុងតែធ្វើការរើចូលទៅខាងក្នុងដើម្បីធ្វើការបាញ់ពន្លត់ជាបន្តទៀតគណៈពេលនេះផងដែរយើងឃើញសភាពនៃអណ្ដាតភ្លើងគឺមានការថនថយតែឃ្លាំងដែលនៅចំកណ្ដាលគេនេះផ្ទាល់គឺមានដោយគ្រឿងបំលាស់នៅរថយន្តក៏ដូចជារថយន្តផ្សេងផ្សេងអញ្ចឹងហើយគឺមានការមិនទាន់មានការថនថយនៅផ្សាយខ្មៅដល់ឡើយទេហើយគណៈពេលដែលសប្បកម្មមួយកន្លែងដែលពាក់ព័ន្ធទៅនឹងសប្បកម្មនៃបណ្ដោះផ្សិតក៏នៅតែមានការឆាបឆេះនៅសពផ្សាយដែលគណៈពេលដែលប្រជាពលរដ្ឋកំពុងតែធ្វើការបាញ់នឹងស្ពន្លត់ជាបន្តទៀតដើម្បីធ្វើការគ្រប់គ្រងនៅស្ថានភាពកុំឲ្យមានការឆាបឆេះយ៉ាងខ្លាំងជារូបភាពប្រិមត្តប្រជាជនដែលកំពុងទទួលស្នារយៈពេល3ម៉ោងកន្លងទៅហើយដែលក្រុមពលរដ្ឋអគ្គិភ័យក៏ដូចជាកណ្ដាលអគ្គិភ័យនេះបានតែធ្វើការឆាបឆេះយ៉ាងខ្លាំងរួមមានជាមួយនឹងផ្ទះជាច្រើនដែលរងការខូចខាតនិងផ្ទះមួយខ្នងរបស់ប្រជាពលរដ្ឋផ្ទះពីរខ្នងរបស់ប្រជាពលរដ្ឋបានតែរងការខូចខាតប្រភេទជាឈើលឿថ្មក្រោមរួមជាមួយនឹងឃ្លាំងបាទប្រិមត្តប្រជាជនអូហូបាយជឿខ្ញុំមកបាទរួមជាមួយនឹងឃ្លាំងគ្រឿងបំលាស់រថយន្តចំនួន2និងគ្រឿងបាទផ្សេងៗទៀតដែលរងការខូចខាត
យ៉ាងច្រើនសន្ធឹកសន្ធាប់ប្រិមិត្តទីសែជាព័ត៌មានមួយដើម្បីផ្ដល់ជូនឲ្យបានច្រើនទាំងអស់គ្នាក្នុងករណីយ៉ាងណាផ្សេងទៀតដែលប្រិមិត្តដែលយើងបានធ្វើការផ្សាយពាក់ព័ន្ធទៅនឹងករណីអគ្គិភ័យមួយនេះផងដែរខ្ញុំសូមអធិស្ឋានបាទប្រិមិត្តទូទាត់ជនជួងមកឡើងមកលឺឡានតែប្រលត់អគ្គិភ័យដើម្បីឲ្យប្រិមិត្តបានឃើញទិដ្ឋភាពនៅខាងលើបើសិនណាជាមានរជនកាមេរ៉ាដ្រូយើងខ្ញុំនឹងធ្វើការដ្រូទៅលើតបតទៀតដើម្បីឲ្យឃើញទិដ្ឋភាពនៃការឆាបឆេះនៅផ្នែកខាងលើប៉ុន្តែដោយសារតែយើងពុំមានកាមេរ៉ាដ្រូទេអញ្ចឹងយើងគ្រាន់តែឡើងមកលើទីដែលខ្ពស់អាចនឹងឲ្យប្រិមិត្តទូទាត់ជននឹងពិនិត្យមើលទិដ្ឋភាពនៅខាងក្រោមមានការចោមរួមពីសំណាក់ប្រិមិត្តពជាប្រវត្តិក៏ដូចជាបាទផ្សេងផ្សេងបន្តទៀតដែលកំពុងធ្វើការបាញ់ពន្លត់ហើយឡានទឹកបាទមកជាបន្តបន្តទៀតព្រោះក្រណាត់ពេលនេះប្រហែលជាឡានទឹកបាទរយគ្រឿងមកហើយដែលកំពុងធ្វើការបាញ់ពន្លត់នៃអកណីអគីភ័យនេះផងដែរបាទប្រិមិត្តទូទៅជនបាទជាទរូបភាពអណ្ដាភ្លើងបន្តមានទៀតបាទអណ្ដាភ្លើងបន្តមានទៀតនៅកន្លែងដែលមានខ្សែខ្មៅខ្មួខ្មាញ់យើងសង្ឃឹមថារយៈពេល1ម៉ោងទៀតនឹងអាចគ្រប់គ្រងស្ថានភាពបានទៅចុះពីព្រោះបើសិនជារូបភាពបែបនេះការខូចខាតគឺនៅតែបន្តច្រើនណាស់ហើយប្រិមិត្តយើងពិតជាមានការសោកស្ដាយជាមួយនឹងការខូចខាតហើយយើងពិតជាមានការសោកស្ដាយជាមួយនឹងអ្វីដែលយើងបានឃើញនៃការទំភូមិនៃការខាត់ឆាឆាត់ឆេះប្រហែលជារយលានទៅហើយបាទប្រិមិត្តទូទៅជនរយលានរៀលក៏ដូចជាលានដុល្លារទៅហើយនៃការឆាត់ឆេះផងដែរបាទក្រុមពលរដ្ឋអគីភ័យមកបន្តទៀតហើយបាទក្រុមពលរដ្ឋអគីភ័យមកជាបន្តទៀតហើយដើម្បីធ្វើការបាញ់ពលរដ្ឋជាបន្តទៀតនៅក្នុងហេតុការណ៍នៃករណីអគីភ័យនេះផងដែរប្រិមត្តបាទប្រិមត្តជួយแชร์បន្តជាមួយនឹងការផ្សាយរបស់យើងផងបាទសម្រាប់អ្វីដែលយើងកំពុងធ្វើការផ្សាយសិតឃ្លាំងបន្តសិតឃ្លាំងបន្តសិតបានមួយសិតអាដងមកមកឃ្លាំងបាទហើយអានេះគឺជាការឆាតឆេះហើយតាភ្លើងនៅតែមានទៀតនោះប្រិមិត្តបាទមិនដឹងថាឆេះយ៉ាងម៉េចទៀតទេបាទហើយអស់លទ្ធភាពក្នុងការពន្លត់ហើយបាទប្រិមិត្តហើយអស់លទ្ធភាពក្នុងការបាញ់បន្តទៀតហើយដោយសារតែសភាពនៃការឆាតឆេះរបស់នេះគឺវាមានទំហំខ្លាំងមែនទែនប្រិមិត្តជួយแชร์បន្តជាមួយនឹងការផ្សាយរបស់ផោញូជាបន្តទៀតអត់សូមមកចូលរួមផងនៃការសោកស្ដាយនៃការបាត់បង់នៅទ្រព្យសម្បត្តិជាច្រើនដែលមានរយន្តទំនើបមានសម្ភារៈមួយចំនួននៅក្នុងផ្ទះយ៉ាងណាវាជារឿងមួយដែលយើងមិនចង់ឲ្យមានករណីអគ្គិភ័យនេះកើតឡើងទេប៉ុន្តែបើសិនណាជាមានការកើតឡើងទៅហើយវាពិតណាស់ជាមានការសោកស្ដាយបន្តទៀតមែនទេបាទប្រិមត្តជនជាតិបាទក្រុមប្រឹក្សាអគ្គិភ័យកំពុងធ្វើការរៀបសួរបន្ថែមទៀតដើម្បីទីតាំងទីតាំងកន្លែងដែលមានការឆាបឆេះមានរណ្ដាប់ភ្លើងខ្វាញ់ឈួរខ្វាញ់ខ្លាំងមែនទែនបាទឥឡូវនេះគឺក្រុមពលរដ្ឋអគីភ័យ70បាទ711កំពុងធ្វើការរៀបសយោបាទផ្នែកខាងក្រោមកំពុងធ្វើការបាញ់បន្តទៀតហើយបាក់បាក់សយោបាទជួបាទកម្លាំងនៃការបាញ់នេះវាខ្លាំងបាទធ្វើឲ្យប្រជាប្រដ្ឋទប់ទឹកសយោមិនជាប់បថយទៅបើកទឹកអត់តែដេកទេអីដេកដេកតែទៅប្រិមិត្តទស្សនវិជ្ជារួមដែលមានការយ៉ាងច្រើននៃរយន្តពលរដ្ឋគីភ័យរួមជាមួយនឹងប្រជាពលរដ្ឋបាទជាច្រើនកោះកុញបាទកំពុងតែធ្វើការចោមរួមនៃក្រមពលរដ្ឋគីភ័យ
ក៏ដូចជាមានការឆាប់ឆេះយ៉ាងខ្លាំងទីតាំងនេះគឺនៅតាមបដ ாய் ផ្លូវ219បាទ219ហើយស្ថានភាពគឺនៅខាងក្រោយនៅប៉ោះហ្វារ៉ាំកោផ្ទាល់តែម្ដងបាទអត់មានថងអូទឹកនិយាយទៅងំអារចុកដៃអើចុកដៃអានខាងដងអើមកឆ្ងល់ឡោឡោបងប្អូនណាតានេះអាចមកជួយកាន់បាទបងប្អូនណាតានេះអាចកាន់មកកាន់កាមេរ៉ាផងព្រោះអានេះខ្ជិលពេកបាទប្រិមត្តឥឡូវគឺផ្សែងកាន់តែមានបន្តទៀតហើយបាទដែលជារឿងការខូចខាតធ្ងន់ធ្ងរតែម្ដងនៃការឆាបឆេះនៃករណីអគិភ័យបាទដែលរងផលប៉ះពាល់បាទដល់ផ្ទះរបស់ប្រជាពលរដ្ឋជាច្រើនប្រិមត្តជួយសារនេះជាបន្តទៀតផងបាទជុំវិញជាមួយនឹងការដែលយើងបានធ្វើការផ្សាយផ្ទាល់ពាក់ព័ន្ធទៅនឹងករណីអគិភ័យរយៈពេលបាទជាច្រើនម៉ោងមកហើយចាប់ពីម៉ោង5ចាប់ពីម៉ោង4-3បាទរហូតដល់ម៉ោង5 6ទៅហើយបាទនៅតែមានការឆាបឆេះជាបន្តបន្តទៀតដោយស្ថានភាពនៃការឆាបឆេះយើងឃើញជារូបភាពបាទពិតជាមានការសោកស្ដាយបាទបាទប្រិមត្តជួយសារបន្តបាទប្រិមត្តអ្នកទស្សនាបាទសង្ឃឹមថាគាត់ទាំងទស្សនាបានច្រើនកកលបាទ100អ្នកទៅបាទដើម្បីឲ្យមានការបាទបាទប្រិមត្តទានជនសភាពនៃការឆាបឆេះហើយនៅតែការបាញ់ជាបន្តជាបន្តបន្តទៀតហើយបាទឥឡូវនេះគឺកំពុងតែបញ្ជាឲ្យបាត់ពូពូឯងឡាយ account ឯគេហ្នឹងអត់ទេ account ហ្នឹងតាគឺគ្រាន់តែឡាយ account គាត់គឺចិត្តគំនិតអានច្រើននេះគាត់យូរទៀតគំធ្លាក់មកហ្នឹងអត់មិនមែនអីគេអត់ដល់បានទេមិនហ្នឹងបានច្រើនដល់មិនមុនបាន100ជាងអាខោផ្ទាល់ខ្លួនគាត់យ៉ាស្វាយធឺធឺទៅបាទប្រិមត្តអរគុណសម្រាប់ការ share បន្តជាមួយនឹងការផ្សាយរបស់យើងជាបន្តបន្តទៀតផងដែរបាទហើយនេះគឺជារូបភាពនៃករណីអគិភ័យដែលនៅទឹកដីអខណ្ឌទទួលកោកបាទរាជធានីភ្នំពេញអក្រមពលុតអគិភ័យកំពុងតែធ្វើការបាញ់ពលុតជាបន្តបន្ថែមទៀតដើម្បីធ្វើការជួយសង្គ្រោះជាការទប់ស្កាត់តែជាបន្តបន្តទៀតហើយប្រាប់ថាអាទិត្យនេះថាខ្វាយអូយជួយលេងមកវិញណាឯងឈឺកយកដាច់កងាប់ទៅលើហើយសាមួយសាមួយក្រាគេក្រាជិះពូទឹកខ្ញុំភ្លេចប្រាប់ពូទឹកល្អទេអត់ទេទេអូយជន់ឡើងបងអត់មិនដឹងអីជន់ឡើងកំពុងអត់ទេនេះអត់ជន់ទេនេះទឹកនៅពេញតាបាទប្រិមត្តជួយសែមួយផងបាទមិនមានបាញ់ទឹកល្អឆេះបាទប្រិមត្តជួយសែមួយមកបាទសម្រាប់ការទស្សនានៃការផ្សាយផ្ទាល់របស់ផងយូដែលយើងបានធ្វើការផ្សាយជាបន្តបន្តទៀតហើយដែលករណីអគីភ័យនេះគឺបង្កឲ្យមានការឆាបឆេះទឹកសម្ដងមកថាយំមកតែប្រស័យដែរអត់មានបានទឹកភ័យផឹកអីផងហ៎តែដែរអត់មានល្អទេម្ដង500សោះបាទប្រិមត្តទំហំនៃការឆាតឆេះនេះគឺមិនមានការរីដាបន្តទៀតទេប៉ុន្តែអ្វីដែលសំខាន់គឺជារូបភាពដែលលោកអ្នកបានឃើញហើយឆែកចូលក្រុមមើលទីបាទឆែកមកហើយមើលអ្នកឆែកឡានផងឆែក201ណាឆែកច្រើនជាងទីមើលប្រិមត្តបាទឲ្យឆែកបានអា500អ្នកមើលបាទឡាយតតែមកមិនដល់ថ្ងៃត្រង់បងបាទបើអ្នកឡាជួសនាច្រើនអូធ្លាក់ចុះបាត់ហើយបាទ
បាទគ្រប់គ្រងស្ថានភាពបានហើយប្រិមិត្តបាទអឺអូ MCSD share ទុំយកបានទៅវិញហ្នឹងខូចបានថ្ងៃហើយប្រាក់ទូរស័ព្ទហ្មងទូបានមានលូតអត់លឿនហ្មងផ្ដាច់អត់ហ្មងថាទុំមិនចេះថាខូចទូរស័ព្ទមកអាអូនបញ្ញាបិទណាស់ទៅណាមកណាអានេះកាអូអាអូនឯងចាំងហ្មងថ្ងៃនេះប្រើបានហ្មងបាទប្រិមត្តទូរទស្សន៍នៅគណៈពេលនេះគឺមានករណីអគ្គិភ័យមួយបានធ្វើការឆាបឆេះនៅឯ219នៅឯសង្កាត់អផ្សារដើមកខណ្ឌអទូកករាជធានីភ្នំពេញបាទដែលមានការឆាបឆេះឃ្លាំងបំលាស់រថយន្តចំនួន2និងផ្ទះប្រជាពលរដ្ឋ2ខ្នងរួមជាមួយនឹងកន្លែងកសិកម្មបន្តផ្សិតមួយខ្នងមកកន្លែងមកការដ្ឋាននិងឃ្លាំងផ្លាស់ប្ដូររថយន្តនឹងតោរថយន្តមួយទៀតគឺសរុបទាំងអស់គឺមានការខូចខាតទំហំនៃការខូចខាតនេះគឺពិតជាធ្ងន់ធ្ងរខ្លាំងមែនតើហើយការហេតុការណ៍នេះគឺកើតឡើងកាលពីវេលាប្រមាណជាម៉ោង3និង15នាទីដែលមានការឆាបឆេះចេញឡើងមកហើយក៏មានការឆោឡោពីសំណាក់ម្ចាស់ឃ្លាំងក៏បានរាយការណ៍បន្តទៅដល់ខាងក្រុមពលរដ្ឋអគ្គិភ័យក៏បានមកធ្វើការបាញ់តែជាអកុសលប្រិមត្តទូតនិជនมันអាចមានការសង្គ្រោះបានឲ្យតាន់ពេលវេលានៅឡើយទេដោយសារតែមានការទំពុំនៃការឆាប់ឆេះនេះគឺកាន់តែខ្លាំងឡើងតែធ្វើឲ្យមានការរៀបដាកាន់តែច្រើនឡើងរហូតដល់ផលប៉ះពាល់មកដល់វេលាមក 6:30 នាទីទៅហើយប្រិមិត្តបាទផ្សែងខ្មៅគូនៅតែបន្តផ្សែងខ្មៅគូនៅតែបន្តខ្លាំងឡើងគណៈពេលដែលក្រុមពលរដ្ឋគីភ័យកំពុងតែធ្វើការចូលទៅខាងច្រកឲ្យជ្រៅដើម្បីធ្វើការបាញ់ឲ្យពលរដ្ឋប៉ុន្តែសម្រាប់អណ្ដាតភ្លើងក៏មានការថមថយខ្លាំងជាមួយកម្រិតទៅហើយសម្រាប់ការឆាបឆេះនេះផងដែរអរគុណប្រិមិត្តទូតនិជនបាទវត្តមានរបស់ខ្ញុំបាទវណ្ណៈដែលជាក្រុមការងាររួមជាមួយនឹងលោកមីលីដែនបាទពិតជាមានការហត់មែនទែនរយៈពេល2ម៉ោងទៅហើយដែលយើងបានធ្វើការផ្សាយនេះគឺ1ម៉ោងកន្លះហើយរួមជាមួយនឹងវគ្គមុនប្រហែលជាកន្លះម៉ោងទៀតគឺ2ម៉ោងដែលយើងធ្វើការផ្សាយផ្ទាល់ដើម្បីឲ្យបានរូបភាពជាច្រើនផ្ដិតយកទិដ្ឋភាពទៅជូនទៅកាន់ទូតនិជនអតិស្រ័យរកកំហុសឆ្គងផងដែលកើតមានដោយអចេតនាណាមួយឬមួយក៏ភាសាមិនសមរម្យទៅកាន់ទូតនិជនឯកងទស្សនាឲ្យលោកអ្នកជួយแชร์បន្តផងយើងសូមធ្វើបញ្ចប់នៃការផ្សាយទំហំនៃការឆាបឆេះនេះគឺអាចគ្រប់គ្រងនៅស្ថានភាពបាន 90% ទៅហើយនៃការឆាបឆេះហើយក៏សូមអរគុណទៅដល់ក្រុមពលរដ្ឋអគ្គិភ័យបាទគ្រប់ផ្នែកទាំងអស់តែម្ដងមានទាំងខានផ្សេងៗរួមជាមួយនឹងអង្គភាពង70កងរាជអាវុធហត្ថក្រសួងមហាផ្ទៃនៅអគ្គស្នងការនគរបាលជាតិរួមជាមួយនឹងអង្គក្រុមហ៊ុនពលរដ្ឋអគ្គិភ័យឯកជនបាទដែលមានវត្តមានមកដល់ក្រុមពលរដ្ឋអគ្គិភ័យនេះផងដែរអរគុណវត្តមានរបស់ខ្ញុំបាទបណ្ណៈដែលកំពុងធ្វើសេចក្តីរាយការណ៍ផ្ទាល់ពីទីតាំងចំណុចកន្លែងកាលនេះសូមអរគុណបាទសូមជម្រាបលាប្រិមត្តទូតជនតាប៉ុណ្ណេះអរគុណសូមជម្រាបលា